low connection. បាទសួស្តីបងប្អូនទាំងគ្នាបាទជួបជុំគ្នាសាជាថ្មីម្ដងទៀតណាបាទបាទឥឡូវហ្នឹងត្រៀមបញ្ជូនឆ្នាំសនហ្នឹងទៅបាត់ដបណាណាបាទសួស្តីបងប្អូនអស់គ្នាបាទជួបគ្នាថាជាថ្មីបាទណាឥឡូវឆ្លៀតឡាយបន្តិចព្រោះនិកឆ្លាមសនេះបាទឆ្លាមសនេះចិត្តទៅឆ្ងាយហើយអញ្ចឹងឡាយវាបន្តិចបន្តិចទៀតលេងបានជួបវាហើយបាទសួស្តីបងប្អូនទាំងគ្នាបាទនេះឆ្នាំសណាចិត្តត្រៀមទៅបាត់ដបងហើយបាទនេះទៅបាត់ដបងមួយទៀតហើយបាទឆ្នាំសណាអញ្ចឹងសម្រាប់បងប្អូនណៃគាត់ស្រឡាញ់ពណ៌ឆ្នាំសអីឥឡូវយូរពេកឥឡូវគេយកបាត់ហើយគេចောက်ទៅខាងបាត់ដបងហើយនិយាយនេះផ្ញើឲ្យស្អែកព្រឹកទៅដល់ហើយបាទទៅដល់បាត់ដបងហើយស្អែកអញ្ចឹងអ្នកបាត់ដបងចាំទៅទទួលណាបាទនេះពងរៀបរៀបថែមគ្រឿងលេងថែមអីឲ្យទៀតបាទនេះឲ្យភ្ញៀវណាបាទអញ្ចឹងបាទអញ្ចឹងសួរសុំសួស្តីបងប្អូនទាំងគ្នាម្ដងទៀតណាដោយសារមិញអត់ទាន់មានអ្នកមើលឥឡូវចាប់ដើមមានអ្នកមើលបាន10អ្នកជាងហើយបាទអញ្ចឹងសុំសួស្តីបងប្អូនទាំងគ្នាថាសាជាថ្មីម្ដងទៀតណាបាទបាទជួបជាមួយខ្ញុំ Kenji បាទអ្នកលក់នៅប្រចាំហាង KMX ហ្នឹងណាបាទអញ្ចឹងបងប្អូនមកហ្នឹងគឺជួបខ្ញុំហើយអ្នក live តហ្នឹងណាបាទហើយសួស្តីបងអាកូទីតណាបាទខានមើលបង live យូរហើយបាទសួស្តីបងបាទសាអាកូទីតណាបាទឥឡូវបងបានមើលហើយបាទជួបជាមួយខ្ញុំបាទហើយណាបាទអរគុណច្រើនបាទហើយសម្រាប់បងប្អូនដែលកំពុងចូលមើលណាបាទចាំជួយshare ចូលក្នុងក្រុម1 2ផងណាបាទដើម្បីឲ្យបងប្អូនយើងដែលគាត់មិនបានស្គាល់ពី brand motor GPX ហ្នឹងឲ្យគាត់បានដឹងផងថាអ្នកខ្លះគាត់ក៏ចូលជិះម៉ូតូពួកនឹងដែរណាបាទជិះម៉ូតូពួកធំនឹងដែរហើយអញ្ចឹងទៅលុយអត់ដល់ព្រោះថាបើសិនមកយើងទិញអា 400cc ឬ 600cc ក៏វាថ្លៃណាបាទនេះល្មមហ្មងណាបាទវាតម្លៃវាសមរម្យមែនតើបាទតែត្រឹម2000ជាងទេ2229ណាសម្រាប់ថ្មីកោះកេះបាទតម្លៃនិយាយទៅតម្លៃវាគឺថោកសមរម្យហ្មងបាទហើយគុណភាពវាគឺអូខេហ្មងណាបាទមិនមែនតែតម្លៃថោកហើយគុណភាពវាអន់ទេបាទដោយសារលំជាតម្លៃមួយដែលគេថាវាយទីផ្សារណាបាទអញ្ចឹងគេលក់តម្លៃឲ្យយើងធូរថ្លៃមែនទែនដើម្បីឲ្យយើងជីបានជីច្រើនណាបាទនិយាយទៅគុណភាពវាល្អបងប្អូនអាចសួរអ្នកដែលគាត់អត់ទាន់បានជីហ្នឹងក៏អាចសួរអ្នកដែលជីកាត់អីសួរគាត់ទៅថាម៉ូតូនឹងមិនដែរបាទនិយាយទៅជីស្រួលណាអ្នកលក់គឺថាជីស្រួលគឺស្រួលហើយបាទគឺខ្ញុំជិះផ្ទាល់ខ្លួនឯងហ្មងបាទគឺថាម៉ូតូហ្នឹងជិះស្រួលសំបីស្អីគេក៏ជិះបានដែរបាទហើយតម្ងន់វាតែ130គីឡូឯងបាទហើយយើងជិះអត់សូវស៊ីសាំងទៀតម៉ាលីតយើងជិះបាន40គីឡូជាងណាហើយល្បឿនវាបាន130គីឡូម៉ែត្រឡើងទៅប៉ុន្តែក្រោយនេះខ្ញុំភ្ញៀវគាត់ថាគាត់ជិះបាន145ច្រើនអ្នកនេះ
បាទអញ្ចឹងលបឿនវាបានមកដល់រត់ដល់145ឡើងទៀតណាបាទល្អមែនតែនបាទហើយសួស្តីបងប្រូលីនបាទសម្រាប់ថ្មីកោះកេះណាបាទនេះ2229នេះបាទណាថ្មីកោះកេះបាទហើយយើងមានកដោច្រើនមែនតែននៅសម្រាប់ហាង KMX ណាបាទអាចនិយាយទៅ free flat លេខមុខ25រៀលគ្រឿងលេងមួយឈុត50រៀលបាទគ្រឿងលេងមួយឈុតហ្នឹងយើងមានកញ្ចក់លេងដៃលេងសញ្ញោលេងបាទសញ្ញោលេងហ្នឹងមានយើងដាក់សញ្ញោព្រៃព្រៃភ្នែកព្រៃឆ្នាំឲ្យណាបាទអាហ្នឹងគឺភីច្រើនគេលេងអាភ្នែកព្រៃឆ្នាំហ្នឹងបាទហើយចង់បានសញ្ញោម៉ូតផ្សេងក៏មានឲ្យណាបាទគឺចង់បានម៉ូតផ្សេងក៏បានដែរបាទនេះម៉ូតព្រៃព្រៃឆ្នាំដល់ពេលយើងដាក់កន្លែងហ្នឹងទៅអានេះវាទៅជាចកុំត្រីឆ្លាមនេះរៀងដូចចកុំត្រីឆ្លាមវិញបាទដាក់ចំកន្លែងចកុំវាហ្មងហើយភ្នែកវានៅនេះអញ្ចឹងវាលេខជាភ្នែកនេះវាទៅជាចកុំ Q វិញបាទសម្រាប់ពណ៌សមួយនេះបាទកំពុងរៀបតម្លើងថែមគ្រឿងលេងទៀតដឹកទៅខាងបាត់ដបងណាបាទគេកក់ហើយបាត់ហើយបាទអញ្ចឹងបាទបងប្អូនគាត់យូរពេកឥឡូវគេយកទៅបាត់ហើយហ្មងណាគឺអញ្ចឹងម៉ូតូលេខនេះអស់ប្រហែលគ្រឿងហើយហើយបាទហើយសើមិញបងប្អូនយកមកយក custom បាទម៉ូតូថ្មីកោះកេះតែយើងតម្លើងគ្រឿងលេងណាបាទបាន3គ្រឿងបាទគាត់មកយកមកឈុតហ្មងណាបាទឡើងតម្លើងដល់ល្ងាចណាបាទណាស់ដល់ល្ងាចមកឈុតបាទឥឡូវសួស្តីបងប្អូនអរគ្នាម្ដងទៀតណាបាទឥឡូវចាប់ដើមមានគេមើលច្រើនហើយបាទហើយបងប្អូនឯកំពុងចូលមើលណាបាទសូមជួយ share ចូលក្នុងក្រុមមួយផងណាបាទហើយសួស្តីបងវិចិត្រជាបាទស្រឡាញ់ណាស់តែអត់លុយបាទអូយតើលេងចឹងសែតមែនតើណាបាទប៉ុន្តែជួនប៉ោឲ្យបងឆាប់បានម៉ូតូក្នុងដីសម័យណាបាទបងហើយសួស្តីបងច័ន្ទរទ្ធីសំមើ BMW 1000 RR អូនិយាយទៅខ្ញុំអត់ទាន់មានលុយឯងបងអា BMW ណាតែ future នឹងដាក់ដែរបងនិយាយទៅមាន Ducati និង BMW បាទដឹងថាមានឯងប៉ុន្តែឥឡូវនេះវាអត់ទាន់មានឯងបងណាតែយើងនឹងក្រោកមានលក់ហ្នឹងដែរបាទហើយសួស្តីបងនិតស៊ីនណាបាទសូមស្ដាប់សំឡេង CB អូសំឡេង CB អត់មានទេបងខ្ញុំអត់មានតើមានដាក់ CB ផងដល់អញ្ចឹងទៅអត់មានអីទេឲ្យបងណាបាទអូខេហើយសួស្តីបងស្នែរហូតមកអូម៉ូតូកម្លាំងនិយាយទៅម៉ូតូហ្នឹងកម្លាំងវាត្រឹម150ទេបង 150cc ណាបាទប៉ុន្តែនិយាយទៅប៉ុន្តែយើងជិះបាន145ឡើងទៅបាទខ្លាំងមែនតើណាមានភ្នៅជិះភ្នៅច្រើនជិះបាន145តែគាត់ថាមធ្យមជិះមធ្យមយើងអាចបាន130ឡើងទៅហើយតែបើយើងបកាយជិះយើងអាចលើសនឹងទៀតណាបាទហើយម៉ាលីតជិះបានតែ40ម៉ាលីតជិះបាន40គីឡូជាងបាទនិយាយទៅសំសំចៃច្រើនដែរម៉ាលីតបាទហើយតង្គន់វាតែ130ទេស្រាលល្មមយើងបដើអត់ធ្ងន់ទេបាទហើយរៀងវាស្អាតមែនតើណាបាទបាទរៀងវាគេហៅថារៀងឌូកាទីកូនកាត់ឌូកាទីណាបាទនៃវាប្រភេទ LED គឺស្អាតហ្មងណាបាទបាទហើយនេះគេហៅភ្លើងដឺមីវាបាទអានេះខ្ញុំបិទភ្នែក7ពណ៌ណាមើលទៅស្អាតមែនតែនហ្មងហើយនិយាយទៅពីគុណភាពភ្នែកវាក៏ស្គៀងវាណាគឺក៏លុយដែរបាទគុណភាពល្អហ្មងណាជួរអាឡៃមានធ្វើក្រាស់នេះបែកហ្នឹងបាទណាបាទក្រាស់មែនតែនហ្មងណាបាទនិយាយទៅប្រភេទ LED ល្អពណ៌សអត់ចាំងភ្នែកពេលយើងបើកពេលយប់អត់មានចាំងភ្នែកវាមិនមែនជាប្រភេទឡាស៊ែរណាបាទខាត LED ពណ៌សនិយាយទៅពេលយប់គឺភ្លឺល្អមែនតើណា
បាទហើយសុស្ដីបងប្រូលីនណាបាទកម្លាំងវាគឺ 150cc បងបាទកម្ពស់ 1m60 ជិះម៉ូតូនឹងបាទគឺថាស្អាតហ្មងណា 1m50 ក៏ជិះបានដែរមានបងប្អូនយើងមួយចំនួនត្រឹម 1m50 ក៏មកទិញជិះណាក៏ជិះបានបងក៏ចិត្តទៅតែកន្លែងពេលឈប់បន្តិចទេពេលដល់ពេលយើងជិះយើងអត់ត្រូវការជើងទៀតទេបាទជិះបានណាបាទ 1m និយាយទៅ 1m55 ទៅជិះសមហ្មងបាទ 1m55 ណាអញ្ចឹងបង 1m60 គឺអូខេហើយបាទយីវាធំចឹងទេប៉ុន្តែកែបវាវាធ្វើរៀងថ្នក់ទៀតបន្តិចបាទថាយើងស្រួលជិះមែនតើណាបាទកន្លែងកែបវាណាបាទនេះយើងមើលកែបវាបាទយើងស្រួលជិះបាទបងប្អូនណៃគាត់ខ្លាចថាកពស់មកអត់ដល់អីអាចជិះមកហាងខេមអីមកបាទតែកពស់តែម៉ាស៊ីនបានណាបាទជិះមកលេងមកបាទអត់តន់ទិញកាប់អីដែរបាទជិះអាចមកលេងនៅហាងបានបាទមើលម៉ាស៊ីនមើលឆ្នាំពណ៌ថាវាមិនវាស្អាតអត់ឆៅខ្សងវាអន់អីបាទអាចមកមើលបានតេសបានណាបាទមកសេរីនៅហាង KMX បាទទទួលស្វាគមន៍បងប្អូនអស់គ្នាណាទោះអត់ទិញក៏អត់អីដែរបាទណាជិះមកមើលមកបងបាទមានគ្រប់ពណ៌ហ្មងឥឡូវនៅក្នុងសົບគ្រប់ពណ៌ប៉ុន្តែពណ៌លឿងហ្នឹងចិត្តអស់ណាបាទសម្រាប់ពណ៌លឿងចិត្តអស់ពណ៌ហើយចិត្តអស់ stop ហើយបាទតោះ stop ហ្នឹងក៏ប្រហែលជាយូរទៀតបានមកទៀតណាបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ពណ៌លឿងអីឆាប់មកយកហើយណាបាទឥឡូវហ្នឹងខ្មៅក្រហមហ្នឹងក៏ចង់អស់ stop ដែរបាទនិយាយទៅចង់អស់ stop បដាបដាហើយណាបាទចង់អស់ stop ហើយហើយអត់តន់ដឹង stop ថ្មីមកថ្ងៃណាទៀតទេណាបាទហើយសុស្ដីបងរុំចាំអូនណាបាទអ15ខ្ញុំអត់មានទេបងអត់តន់មាន stop ផងនិយាយទៅអត់តន់បានដាក់ទេប៉ុន្តែកម្រងយើងនឹងដាក់ M/R15 R25 បាទ CBR 150 250ហ្នឹងអាហ្នឹងក៏ត្រូវមានដែរបាទសេរីថ្មីតែយើងគាត់អាចជាកម្រងឯងប៉ុន្តែឥឡូវហ្នឹងអត់ទាន់មានទេណាបាទនៅហ្នឹងលោកតាជីបអីសុតសិនណាបាទយើងមានពពួក Sport នេះបាទពពួក Sport នេះគឺរឿងស្អាតមែនតើឥឡូវគេជីច្រើនណាបាទខ្ញុំជីតាមផ្លូវឃើញ1 2រហូតឥឡូវបាទគេចាប់បងប្អូនខ្ញុំចាប់ដើមជីច្រើនណាបាទ018ក៏ឃើញ019ក៏ឃើញដែរបាទណាជីច្រាំតែឥឡូវហើយបាទហើយសូមបញ្ជាក់រឿង promotion សម្រាប់ចុងខែឲ្យបងប្អូនតិចណាបាទអញ្ចឹងបងប្អូនតិចអញ្ចឹងភ្លើមកគូទៀតណាបាទអញ្ចឹងកដោសរុបទាំងអស់វា170 110ដុល្លារបាទអញ្ចឹងវាមានអីខ្លះបាទខ្ញុំ free ស្លាកលេខព្រមពេញឲ្យណាបាទសម្រាប់តាញៀនបានព្រមពេញណាហើយមុខ25រៀលបាទមកនេះមកមុខហ្នឹងនៅលើនេះមកសាតាមតែណាថាស្ទប់មុខមកថ្មីទៀតបាទឬមកសរៃហ្មងត្រូវមួយម៉ូតូមកមកលឿងត្រូវមួយលឿងហ្មងបាទណាបាទមានក្រហម QC សងបងប្អូនស្រឡាញ់ទេម៉ាម៉ូតថ្មីថ្មីច្រើនមែនតើបាទមុខ25រៀលហើយគ្រឿងលេងមកឈុត50រៀលណាបាទយើងមានកញ្ចក់លេងដៃលេងហើយនឹងសញ្ញោលេងណាបាទសញ្ញោលេងវាគឺរឹសបានមកសរៃទៀតបាទបាទសញ្ញោលេងហ្នឹងបើយើងលក់ទៅ12ដុល្លារដែរអូដោយសារនោះយកតន់តន់តន់ដល់ឡើងផងហ្នឹងអូខេនេះអានេះពងឲ្យឆ្លងចាក់លេងមួយទៀតបាទម៉ាត់នេះចាក់លេងហ្នឹងយើងហ្វ្រីហ្នឹងបាទបាទណាអូខេស្អាតមែនតើឈុតក្រហមណាមានឈុតក្រហមឈុតមាសបាទមានដាក់ស្អាតដាក់ស្អាតមែនតើបាទអូគុជហ្នឹងអត់ថាហ្វ្រីទេបាទហ្នឹងឯងប៉ុន្តែសម្រាប់ម៉ូតូលេងយើងមានដាក់គុជហ្នឹងស្អាតបាទណាខ្ញុំបាទអញ្ចឹងបងប្អូនណែមានម្ដងចង់ទិញអីស្អែកជើញមកណាបាទស្អែកមួយថ្ងៃទៀតគឺផុតហើយ promotion ចុងខែយើងហើយសម្រាប់ខែថ្មីហ្នឹងយកអត់ដឹងទេ promotion ថាមានអីខ្លះណាបាទអញ្ចឹង
បងប្អូនអឺចាប់អារម្មណ៍អីជួយមកមើលស្អែកណាបាទខ្ញុំឲ្យហួស promotion យើងអឺល្អល្អណាបាទ promotion ខែនេះគឺល្អមែនតែនបាទហើយសួស្តីបងសៀកលេងណាបាទបងសៀកលេងកម្លាំង400អត់តន់មានទេបងកម្លាំង400យើងមានត្រឹមតែ200សម្រាប់ពួកកាហ្វេណាបាទហើយសួស្តីបង Goni SC ណា Goni ហ៎បាទសួស្តីបងហើយស្រាប់ស្រាប់សំលេងតិចមើលបាទស្រាប់សំលេងអានេះគឺសំលេងពងស៊ីម៉ាំងលេងបងចាំខ្ញុំបិឆៃបងមើលណាបាទអត់ចាំមើលរួចចាំខ្ញុំបើកអាស៊ីនឲ្យបងមើលបាទហើយកាហ្វេ400បងឡងឌីកាហ្វេ400អត់មានទេបងណាបាទអានេះដោយសារវាយើងលេងពងសំាងវា SC ណាបាទអញ្ចឹងលឺដូចប្រព័ន្ធម៉ាស៊ីន 1000cc អញ្ចឹងបាទលឺដល់លឺមកព្រោះមកហ្មងមិនលឺអត់ទេណាបាទវាជាប្រភេទកំពុងបាទថាកវាពីកណាត់អញ្ចឹងយើងស្រួលយើងអត់ចាំបាច់ធ្វើកទៅដល់ម៉ាស៊ីនទេបាទយើងឆ្នៃកតត្រឹមអាកន្លែងនេះទៅភ្ជាប់គេមានតពុគេសោកវាទៅហើយយើងចាប់បាទយើងរត់ខៃស្អីគេខ្ញុំភ្លេចឈ្មោះបាត់ហើយនេះបាទយើងរត់វាជាប់គេនេះហ៎បាទយើងតគាត់តពងសំាងហ្នឹងមកចាប់បាត់បាទស្រួលមែនតែនអត់ប្រហែលទៅធ្វើខូចកដល់ម៉ាស៊ីនទេបាទយើងសោកកតតកន្លែងនេះបានបាត់ហើយពងសំាងចង់លេងមិនក៏បានដែរបាទស្អាតស្អាតមែនតែនណាបាទស៊ីសងយើងឆ្លាញ់ទេហើយវាទៅតាមតម្លៃបាទអែមែនតែនអូខេចាំឲ្យខ្ញុំបិឆេះអាស៊ីនឲ្យបងមើលមួយសិនបាទបើដោយសារទៅឆ្ងាយវាអ៊ីនធឺណិតវារៀន slow អញ្ចឹងអូខេអញ្ចឹងវានៅចាំមិនបាឆ្លានេះមួយឲ្យមើលសិនមកបើឆានេះវាយើងទុកចោលវាទៅពងសំាងស៊ីនបងប្អូនណាបាទសម្លេងពងសំាងស៊ីនហើយអញ្ចឹងជិះបាទបាទនេះសម្លេងពងសំាងស៊ីនណាបាទហើយបាទបងពីសុភ័ក្រមិញខ្ញុំបិឆេះពងសំាងលេងហើយបងហើយបងចង់ស្ដាប់ម្ដងទៀតចាំខែចាំឆាយបងមួយទៀតណាបាទហើយសួស្ដីបងបងរិះសិនគាត់ថាខប់ខប់ហ្មងបាទហ្នឹងហើយអែបតែហ្នឹងបាទឡយហើយសួស្តីបងប្រុសប្រុសរុនពេជ្រណាបាទពងស៊ីម៉ាំងលេងបូតនឹងឌូកាទីតាមឌូកាទីប្រូនិយាយទៅពងស៊ីម៉ាំងយើងដល់តាមតម្លៃបងណាបើសិនបើយើងតត្រឹមពងស៊ីម៉ាំងវាតម្លៃវាត្រឹម50បាទហើយបើយើងតកវាប្រហែលជា20រៀលបងខ្ញុំកហ្នឹងខ្ញុំអត់តមានខ្ញុំឲ្យគេតកដែរបើស្អាយើងអត់តមានជាងគាត់ចេះតកអញ្ចឹងណាហើយតែមឌូកាទីហ្នឹងបើចង់បើយើងបាត់អាស្កុតឡានល្អអីវាត្រឹមប្រហែលជា50-60បាទអញ្ចឹងវាតាមតម្លៃគ្រឿងលេងដែរបាទវាមានអារបស់ល្អរបស់ល្អអញ្ចឹងណាហើយអូខេហើយបងប្រុសរុំពេជ្របំពុងសំាន់លេងតាមឌូកាទីហៅ Mike Pro
យើងទៅតាមតម្លៃបងតាមតម្លៃវាណាពងសាម៉ាំងបើសិនមកយើងយកឲ្យល្អពណ៌កាបូនអីវាអាច60អីចឹងទៅតាមពងសាម៉ាំងណាហើយដឹងអាកគេធ្វើឲ្យប្រហែលជា5 10ទៅ20រៀលស៊ីសងលើយើងចរចាអញ្ចឹងណាបាទបាទអបងឆេង1អមសៃ01ហុងដាអត់បងមិនម៉ែថាជីបានតើបានបច្ចៈក្នុងនឹងហើយមិនម៉ែថាជីបានតើម៉ែមើលម៉ូតូនោះមិនម៉ែថាជីបានបាទហ្នឹងហើយហើយនិយាយទៅសូមអធិស្ឋានបងវិរៈសិទ្ធណាបាទនិយាយទៅស្រាប់តើបងចង់ដូរសេរីជាពួកសេរី GPX ដូចគ្នាបងណាដោយសារខ្ញុំអត់ទាន់ចង់បានប្រែផ្សេងចូលមកទេអញ្ចឹងបើសិនបងមានម៉ូតូពួក brand GPX អាចដូរបានណាបាទដល់ពេលទៅស្រាប់ពួក Honda MSX ខ្ញុំអត់ទាន់ទទួលទេបងណាបាទបាទមានតាមលូទីមាន2ណាមានពណ៌ទឹកប្រាក់ហើយនិងពណ៌មាសបាទហ្នឹងបានឆ្លៃប្រាប់គាត់ហើយអត់អីទេបងចង់បានព័ត៌មានថែមទៀតបងចាំឆាតចុះពេកខ្ញុំមកចាំខ្ញុំផ្ញើព័ត៌មានប្រាប់ពីតម្លៃពីពងសាម៉ាំងលេងហើយនឹងតាមឌូកូទីបងណាបាទហ្នឹងហើយហើយបងវិរៈសិទ្ធអូខយប្រូបាទវេលខំអរគុណច្រើនបងណាបាទអញ្ចឹងឥឡូវនេះបយូបានដល់100ជាងហើយបាទហើយអញ្ចឹងសូមសួស្តីបងប្អូនទាំងអស់គ្នាម្ដងទៀតបាទដែលកំពុងចូលមើលផងបាទណាចាំជួយ share ចូលក្នុងក្រុម1 2ផងបាទហើយអរគុណច្រើនដែរសម្រាប់បងប្អូនដែលគាត់ជួយแชร์ណាបាទយើងពេលដែលបងប្អូនជួយแชร์វានឹងឃើញ share បាទហើយអរគុណច្រើនមែនតើអ្នកទាំងអស់គ្នាណាអញ្ចឹងបងប្អូនដែលគាត់មានបំណងចង់ទិញអីស្អែកគាត់ឆ្លៀតមកអញ្ជើញមកបាទព្រោះស្អែកហ្នឹងចប់ចុងខែអញ្ចឹងយើងមាន promotion សម្រាប់ចុងខែហ្នឹងបាទខ្ញុំ free ថែមកាដូវ៉ាល់ភ្លើងឲ្យមកពូទៀតណាពីលើហ្នឹងបាទនិយាយទៅកាដូបានកាដូច្រើនណាបាទយើងមានស្បមុខស្លាកលេខមុខគ្រឿងលេខមួយឈុតហើយនឹងសាមដៃមកគូហើយគ្រឿងលេងហ្នឹងបាទខ្ញុំជួយតម្លើងឲ្យទៀតណាមានសញ្ញោហើយនឹងចក់លេងខ្ញុំតម្លើងឲ្យហ្វ្រីមកអត់គិតលុយទេណាបាទជួយតម្លើងឲ្យទៀតបាទសញ្ញោវាស្អាតស្អាតហើយគ្រឿងសិនគឺឲ្យវិញអត់មានទុកទេបាទឲ្យគ្រឿងសិនទៅវិញអញ្ចឹងចង់លេងចង់ដាក់លេងក៏បានចង់ដាក់សិនក៏បានដែរបាទជួយដាក់ឲ្យមកណាហ្វ្រីនិយាយទៅម៉ូតូនឹងតម្លៃសមរម្យហើយគុណភាពវាល្អទៀតណាបាទបងប្អូនអាចឆែកមើលបាទនិយាយទៅសំបីប្រទេសជប៉ុនណាក៏គាត់យកម៉ូតូទៅលក់នៅប្រទេសវាដែរបាទ GPX Japan អញ្ចឹងអាបងមិនបារម្ភពីគុណភាពវាទេបាទសំបីតែជប៉ុនក៏យកម៉ូតូវាទៅលក់ដែរបាទអញ្ចឹងគុណភាពវាស្តង់ដារហ្មងណាបាទគុណភាពស្តង់ដារហ្មងម៉ូតូថៃយើងដឹងហើយនិយាយទៅវាធ្វើគិតពីគុណភាពភាគច្រើនគឺគិតគុណភាពហ្មងថៃណាបាទហើយធានាផុសថៃឲ្យមកសុទ្ធ 100% ណាអត់មានលេខគ្រឿងចិនអត់មានលេខគ្រឿងវៀតណាមអីទេបាទគុណធានាឲ្យហ្មងបាទសុតម៉ូតូសុតផុសថៃសុតហ្មងណាបាទមកនេះស្រាប់ពណ៌ក្រហមក៏ស្រស់ស្អាតដែរណាពណ៌ក្រហមបាទស្រាប់ពួក09តួវាបែបពណ៌ខ្មៅចេះបាទនេះ09ណាគឺស្អាតមែនតើវាធ្វើបែបប្រភេទពណ៌ខ្មៅបាទស្រាប់013វាធ្វើតួពណ៌ទឹកប្រាក់ទេបាទហ្នឹងហើយហើយខាងក្រោយវាជាប្រភេទប្រាំងថាសណាបាទប្រាំងថាសយើងចាប់ក៏ស៊ីល្អមែនតើហើយសំបកកង់វាអា brand originalIOC ណាអាល្អគេនៅថៃបាទពេលយីទៅនៅខ្មែរយើងពេលខ្លះមិនមែនលក់អាស៊ីនេះណាបាទតបកង់វាជួនកាលលេខ2ទេបាទ IOC ណាបាទអញ្ចឹងយើងប្រយ័ត្នមែនតើវាមានអាប្រភេទលេខ1មកពីថៃគេអានោះផងគេល្អមែនណា brand ហ្មងបាទហើយនេះបាទ
នេះតែមនេះម៉ាសិនបាទ GPX logo GPX មកណាបាទក្រុមហ៊ុនហ្នឹង GPX Racing Thailand បាទវាមកពីពាក្យកាត់ Grand Prix Experience បាទណាពាក្យហ្នឹងណាបាទ logo GPX បាទស្អាតមែនតែនហើយសូត្រអំបុតគឺវាដាក់តែមផុសចឹងមកបាទនេះតែមផុសវាណាបាទស្រាប់ពណ៌ក្រហមវាធ្វើរៀងកម្មៅកន្លែងនេះបាទហើយនេះ Demon បាទស្អាតមែនតែនណា Demon 150GR បាទប្រភេទ Luxury Edition ណាបាទតែមផុសវាពណ៌ក្រហមវាដាក់ពណ៌ទឹកប្រាក់បាទនេះណាបាទហើយនេះសញ្ញោសិនវាហើយសញ្ញោសិនវាគឺអត់ងាយបាក់ទេឃើញចឹងស្រួយមែនប៉ុន្តែអត់ងាយបាក់ទេកម្រមានភ្ញៀវថាមកជិះមកបាក់សញ្ញោបាត់ហើយគឺអត់ងាយបាក់ទេណាបាទអញ្ចឹងហើយក៏ខ្ញុំមានសញ្ញោថែមដែរផ្នែកត្រីឆ្លាមឲ្យកន្លែងហ្នឹងគឺ free ឲ្យមួយអមគូណាអញ្ចឹងបងប្អូនមិនបារម្ភទេបាទហើយអានេះស្នប់ដៃការពារវាបានល្អមែនទែនពេលដែលយើងដួគឺមានអានេះទប់ការពារអាវអីបាទអឺបងបងនិយាយសិនអត់តន់ឆ្លើយខមមិនទេណាអឺហ្នឹងហើយហើយខាងមុខវាហ្នឹងបាទអឺប្រាំងថាសដែរបាទខាងមុខវាទាំងមុខទាំងក្រោយប្រាំងថាសទាំងសងខាងបាទវាអត់ជាប្រភេទ ABS ទេប៉ុន្តែប្រាំងថាសវាទាំងមុខទាំងក្រោយគឺក៏ចាប់ស៊ីល្អដែរណាបាទអញ្ចឹងបងប្អូនមិនបារម្ភទេព្រោះ ABS គាត់ថាចាប់មួយវាស៊ីទាំងពីរប៉ុណ្ណឹងប៉ុន្តែអានេះប៉ុណ្ណឹងសុវត្ថិភាពហើយបាទខ្ញុំជិះគឺពេលដល់ពេលខ្ញុំជិះលឿនខ្ញុំចាប់ប្រាំងទាំងសងអោមទាំងសងខាងណាគឺសុវត្ថិភាពមកទប់នឹងបានល្អណាបាទបាទហើយនេះអូខេជាគៀមុខវាជាប្រភេទ LED បាទហើយអានេះជាគេហៅថាភ្លើងដឺមីពេលយើងបើកទៅចេញភ្លើងដឺមីកន្លែងនេះណាបាទហើយភ្លើង LED វាគុណភាពល្អមែនតើណាបាទភ្លើងពណ៌សជីពេលយប់គឺភ្លឺខ្លាំងមែនតើបាទហើយមិនភ័យអែមែនតើហ្មងខ្ចៅខ្សងវាបាទខ្ចៅតាន់អស់ហើយបងប្អូនចង់លេងខ្ចៅលេងក៏បានដែរបាទណាតែខ្ញុំក៏មកអត់តាន់បានវាមានខ្ចៅមាសខ្ចៅ7ពណ៌ណាលេងមកឈុតមកលើម៉ូតូនឹងទៀតកប់ខប់ខប់មកណាបាទគេថានិយាយខប់ខប់ស្អាតមែនតើបាទនិយាយទៅម៉ូតូនេះគឺម៉ូតូសម្រាប់លេងហ្មងបាទគ្រឿងលេងក៏សម្បូរដែរបាទបើថានៅខាងថៃវិញសម្បូរមែនតើគ្រឿងលេងឲ្យលេងស្អាតស្អាតណាស់នៅខាងថៃបាទបងប្អូនដែលគាត់ធ្លាប់ទៅថៃប្រហែលជាគាត់បានឃើញណាបាទម៉ូតូហ្នឹងនៅថៃលេងច្រើនមែនតើបាទស្អាតស្អាតណាស់បាទហើយនេះសោវា2គ្រាប់វាឲ្យ2គ្រាប់ទៀតណាបាទបាទអូខេអញ្ចឹងបងប្អូនមានសំណួរអាចសួរបានណាឥឡូវអូខេបងរាយុទ្ធមនុស្សល្អណាបាទបងបတ်ស្គុតរុកក្បាលត្រីឆ្លាមនឹងតម្លៃប្រហែលក្បាលត្រីស្គុតក្បាលត្រីឆ្លាមនឹងនិយាយទៅខ្ញុំអត់មានបတ်ខ្លួនឯងទេបងណាខ្ញុំឲ្យគេបတ်ដែរទេបាទណាហើយស្គុតត្រីឆ្លាមនឹងគឺយើងត្រូវកម្ងអាហ្នឹងណាបាទបើត្រឹមឌូកាទីអីតាមឌូកាទីបានយើងបិទនៅខ្មែរបានណាបងបិទស្គុតរុកក្បាលត្រីឆ្នាំនឹងតម្លៃប្រហែលបងបិទស្គុតណាគាត់សួរបិទស្គុតបាទអឺបងរាយុទ្ធអត់អីបងបងចាំឆាតចូលពេកហ្នឹងមកចាំខ្ញុំផ្ញើព័ត៌មានឲ្យបងណាបាទបងឆាតចូលមកថាបងចង់បិទតាមត្រីឆ្នាំអញ្ចឹងហ្នឹងឲ្យគាត់តម្លៃមិនបងចាំអាចឆាតចូលពេកខ្ញុំមកបាទហើយសួស្ដីបងសៀងនិញបាទសៀងនិញណាបងមានលក់សំបកកង់ម៉ូតូធំអត់អត់តាន់មានផងបងស្រាប់ម៉ូតូអីគេដែរបងបើថាស្រាប់ម៉ូតូ GR អឺខ្ញុំអត់មានទេប៉ុន្តែខ្ញុំអាចប្រាប់តម្លៃបងបានណាបាទវាបើយើងដូរសំបកកង់វាខាងក្រោយវាបាទខាងក្រោយដូចជា50ហើយអាខាងមុខ45មាន brand Poppy Mali បាទ W ណាបាទអាហ្នឹងក៏ល្អដែរតម្លៃប្រហែលហាយគ្នាណាបាទហើយក្លាវាស្អាតដូចគ្នាបាទ MM មែនតើកង់ខាងក្រោយយើងចង់លេងក៏បានដែរបាទ
អូឡាក់ឡាំយូរមែនបាទហើយអូខេឥឡូវវាយូរកាន់តែឡើងកាន់តែច្រើនមែនតើឥឡូវសួស្តីបងប្អូនម្ដងទៀតណាបាទហើយបងប្អូនមានចង្អល់អីអាចសួរបានណាអូខេបាទហើយឥឡូវបងប្អូនបងប្អូនទាំងអស់គ្នាពេញមុខមកបាទនេះបាទនេះអ្នកលក់បានបាទអ្នកឡាយផ្ទាល់ណាបាទអញ្ចឹងសួស្តីបងប្អូនម្ដងទៀតបាទចឹងបងប្អូនមកទិញអីគឺជួបខ្ញុំហើយបាទខ្ញុំអ្នកលក់ផ្ទាល់នៅហ្នឹងណាបាទអញ្ចឹងសូមសួស្តីបងប្អូនទាំងអស់គ្នាបាទណាដែល GPX ជាពិសេស Rider ទាំងអស់គ្នាណាបាទហើយបងប្អូនឲ្យជួយដែរមើលពងមើល Line ណាបាទជួយចាំជួយសាមអ្នកចូលក្រុមអ្នកមួយផងបាទបាទដើម្បីឲ្យបងប្អូនមួយចំនួនគេគាត់ឃើញចង់បានផងបាទនៅខាងខេតអីចឹងណាបាទនិយាយទៅម៉ាថ្ងៃនេះភ្ញៀវបុកមកច្រើនបានដែរជួនកាលមកមកប្រើពេលព្រឹកហ្នឹងចង់ទៅម៉ាថ្ងៃគ្រឿងឲ្យបានណាសម្មិញបងប្អូនយើងគាត់មកយក custom ទាំងម៉ាថ្ងៃគ្រឿង3គ្រឿងបាទយកដល់3គ្រឿងនោះគាត់ក៏ម៉ងហ្មងហើយរៀបទៅយប់បាទគាត់ឃើញ custom ស្អាតស្រាប់បាទថ្មីកោះកេះហើយយើងតម្លើងគ្រឿងលេងហ៎អអត់អីទេបាទអូខេអញ្ចឹងចាប់ដើមបង្ហាញបងពីម៉ូតូម្ដងទៀតបាទបាទហើយអូខេហ្នឹងហើយអញ្ចឹងបងប្អូនមកដល់ជួបខ្ញុំហើយណាបាទហ្នឹងហើយអូខេនេះអាពណ៌សនេះបាទចិត្តកំពុងតឡើងទៅបាត់ដបងហើយអញ្ចឹងស្អែកព្រឹកយើងផ្សាយល្ងាចហ្នឹងអញ្ចឹងព្រឹកឡើងគឺទៅដល់បាត់ដបងហើយបាទនិយាយទៅមានបងប្អូនមួយចំនួនគាត់ទិញតាមអនឡាញបាទខ្ញុំផ្សាយទៅដល់ផ្សាយតាមឡានក្រុងគាត់24ខេត្តក្រុងណាអញ្ចឹងបងប្អូនមួយចំនួនដែលគាត់នៅខេត្តអីអាចទិញបានបាទមិនបារម្ភទេបាទណាពួកហាងនៅនេះគឺធំណាស់ណាបាទអញ្ចឹងបងប្អូនមិនបារម្ភថាផ្សាយលុយឲ្យបាត់ម៉ូតូណាបាទមិនបារម្ភទេតនីឲ្យតនីការខូចខាតនឹងបាត់បងឲ្យណាបាទអញ្ចឹងបងប្អូនដែលគាត់មានអត់មានពេលមកអំពេញណានៅតាមខេត្តអាចទិញតាមអនឡាញបានណាបាទឆាត់មកខ្ញុំមកបាទតអ្នកតរោមកថាចង់ផ្សាយទៅណាទៅណាបាទអញ្ចឹងនឹងរៀបចំជូនផ្សាយឲ្យមកស្អាតណាបាទទៅដល់នោះយើងទៅដល់កន្លែងហ្មងបាទបាទហើយអូខេអញ្ចឹងបងប្អូនមកបងប្អូនដែលមានចង្អល់អាចសួរបានណាថាម៉ូតូនឹងវាមិនខ្មិចបើសិនបើយកអត់តស្គាល់ប្រវត្តិម៉ូតូនឹងអាចសួរព័ត៌មានបានណាបាទនិយាយទៅម៉ូតូនឹងល្អគុណភាពល្អណាស់បាទម៉ូតូផោះថៃសុទ្ធធានាឲ្យសុទ្ធ 100% បាទសម្រាប់ម៉ូតូនឹងគឺយើងធានាម៉ាស៊ីនឲ្យ2ឆ្នាំណាបាទធានា12ឆ្នាំឲ្យអញ្ចឹងបងប្អូនមិនបារម្ភទេថាជិះវាមានបញ្ហាមិនណាបាទបាទហើយសម្រាប់សុទ្ធ19មាន3ពណ៌បាទវាមានក្រហមខ្មៅលឿងបាទនេះលឿងក៏ស្អាតដែរបាទតែនេះលឿងនេះយើងតម្លើងគ្រឿងលេងហើយបាទគឺបងប្អូនយើងយកហើយអានេះបាទនេះគាត់យកហើយនេះយើងតម្លើងមកស្អាតឲ្យគាត់ណាបាទគាត់ក៏គាត់និយាយគាត់ឲ្យលុយហើយអាហ្នឹងបាទយើងនៅចាប់គ្រឿងលេងមួយចំនួនទៀតទេបាទណានេះអេម៉ងណាគាត់នេះក្រាប់ម៉ូតូនេះយើងលេងស្ទើរតែយើងលេងស្អាតស្អាតតែមាន slider មានអីហើយបាទលេងមានលេងក្របខ្សែលេងបាទនេះហើយសញ្ញោលេងនេះបាទភ្លេចបរហាយអានេះបរហាយនេះបាទនេះ
យើងដាក់ភ្លើងពណ៌ខៀវឈុតលីហើយយើងមានអាដៃចុងដៃការពារណាបាទនិយាយទៅស្អាតហ្មងបាទនេះមកឈុតវាអែមែនតែនមកបាទអានេះបាទចាំឲ្យបងប្អូនមើលកង់កង់តាក់វាមានភ្លើងណាបាទនេះយើងអាចដូរបាន3ពណ៌តាមម៉ូតូដែលយើងឆ្លាញ់បាទនេះឲ្យវាមកខៀវអញ្ចឹងណាបាទអញ្ចឹងយើងដាក់វាមកឈុតខៀវហ្នឹងមកបាទហើយនេះកបាំងលេខ7ពណ៌ណាបាទដាក់ឲ្យយើងសិនយើងដូរកាន់តែស្អាតមកម៉ូតូហ្នឹងណាបាទអែមែនតែនហ្មងបាទកាប៉ិតមានហ្វ្រីកញ្ចក់លេគាត់មួយដែលប៉ុន្តែគាត់ថាកញ្ចក់លេវារៀងតូចបន្តិចអញ្ចឹងដាក់ក៏ដាក់ធំទៅបាទស្រួលវាខែភ្លើងដឺមីនេះបាទ LED វានេះស្អាតតែហ្នឹងហ៎តែពេលយប់យើងបើកបាក់ភ្លើងធំវានឹងទៅបាទនេះបាទយឺតទៅអែមែនតែនហ្មងណាបាទម៉ូតូហ្នឹងស្អាតរឿងស្អាតមែនតែនណាបាទអញ្ចឹងបងប្អូនអាចចាប់អារម្មណ៍ជួយមើលណាបាទអាចដូរហ្វាសដូរ style lifestyle ម្ដងទៅអ្នកដែលគាត់ជិះ stream ជិះពួកអូតូអីហ្នឹងណាបាទឆេង lifestyle ម្ដងមកបាទឆេងមកជិះម៉ូតូធំហ្នឹងម្ដងឲ្យស្គាល់រសជាតិបាទវាមានលក្ខណៈមើលទៅ fashion មែនតើណាបាទជិះតាមផ្លូវគេមើលចោមរោមមើលហ្មងវាព្រោះវាស្អាតហើយរឿងសង្ហាហ្មងណាអញ្ចឹងជាពិសេសអ្នកអត់មានសង្សារណាបាទជិះម៉ូតូហ្នឹងដល់មានសង្សារដប់ពីក្រោយហ៎បាទតានីឲ្យហ្មងបាទតនីដល់មានសង្សាអាយប៉ុន្តែតញ៉ៃគេដែរមិនគេញ៉ៃវិញអត់អាហ្នឹងអត់ដឹងអត់មានទេហ្នឹងហ្នឹងអត់តនីឲ្យទេណាបាទបើជីយើងជីហើយយើងតាគៀកគេទៅអាហ្នឹងដឹងអត់បានហើយបាទញ៉ៃគេដែរជួនកាលគេចាប់អារម្មណ៍គេឃើញយើងជីម៉ូតូហ្នឹងរៀងស្អាតអីអញ្ចឹងទៅណាបាទអូខេហើយសូមឆ្លើយជំនួសបងប្អូនម្ដងទៀតបាទគ្រឿងលេងមកឈុតតម្លៃប៉ុន្មានតាក់តោងនឹងឈុតវាហ្នឹងវាតាមតម្លៃគ្រឿងលេងហ៎បងសំខាន់បងចង់ដាក់ម៉ូតូគ្រឿងលេងខ្លះអញ្ចឹងខ្ញុំគិតថាតម្លៃគ្រឿងលេងឯងហើយពេលខ្លះខ្ញុំសវិសហ្វ្រីដាក់ឲ្យហ្នឹងខ្ញុំហ្វ្រីឲ្យទៀតបាទអត់គិតទេខ្ញុំគិតតែតម្លៃគ្រឿងលេងទេអញ្ចឹងបងប្អូនអាចយកម៉ូតូមកឬក៏ទិញនៅហ្នឹងកំងគ្រឿងលេងមកខ្ញុំរៀបឲ្យតាមហ្នឹងហើយខ្ញុំគិតតម្លៃវាតាមហ្នឹងណាបាទហើយបងសួស្ដីបងតឹមញ៉ាអាហ្នឹងមួយប៉ុន្មានបងសម្រាប់ពួក GR ហ្នឹងតម្លៃវា2229បងតម្លៃវាធូរគេថាតម្លៃថោកសមរម្យមែនតើហ្មងបាទ2229ណាបើសិនបើយើងប្រៀបធៀបទៅនឹង Honda Dream ដែលគាត់ចេញមកស្រី2020ណាបាទបើសិនគាត់តែ125ទេហើយតម្លៃគាត់ដល់2400ជាងហើយកន្លែងខ្លះដល់500ជាងណាបាទទៅតាមកន្លែងអញ្ចឹងនៅតែនេះធូរថ្លៃមែនតើណាមកសិន150ហើយជីស្ទុះណា150ហ្នឹងជីបាទជីស្ទុះមែនតើហើយម៉ាស៊ីនវាម៉ូតូហ្នឹងគឺអូខេល្អមែនតើស្តង់ដាណាមិនម៉ូតូអន់ទេណាបាទមិនម៉ូតូសិង្ហបុរីឬម៉ូតូចិនទេម៉ូតូផោះថៃបាទទានាគុណភាពឲ្យហ្មងផោះថៃសុទ្ធ 100% បាទអញ្ចឹងបងប្អូនមួយចំនួនដែលគាត់ផៃធ្លាប់ទៅថៃគាត់ធ្លាប់ឃើញហើយបាទហើយធ្លាប់លឺហើយ brand GPX Racing Thailand ណាបាទម៉ូតូថៃសុទ្ធហ្មងបាទក្រុមហ៊ុននៅថៃជាប់និយាយទៅជាប់ដំណាក់ឆ្នាក់លេខ1នៅប្រទេសថៃណាបាទអែមែនតែនម៉ូតូហ្នឹងបាទមានបាទហើយសួស្ដីបងនៅថៃ induction motor induction motor ហ្នឹងអីគេបងខ្ញុំអត់សូវយល់ហើយសួស្ដីបងកំពុងធំសំកំពុងធំបងមាន CBR អឺសូមអធិស្ឋានបងអា CBR ខ្ញុំអត់តន់មានលក់ផងបងខ្ញុំលក់រាល់ថ្ងៃហ្នឹងគេមាន brand GPX សុទ្ធបាទយើងមានពួកកាហ្វេពួក Sport ណាហើយសួស្ដីបងតឹមញ៉ា
របស់អីដែរបងបាទម៉ូតូផុសថៃ GPX បង brand GPX Racing Thailand ម៉ូតូថៃសុទ្ធ 100% ណាបាទធានាគុណភាពឲ្យហើយធានាមិនសិនឲ្យ2ឆ្នាំទៀតបាទហើយតម្លៃវាក៏ថោកសមរម្យទៀតតែ2229ទេ free កាដូ100ដុល្លារជាងឲ្យទៀតបាទហើយតម្លើងគ្រឿងលេងឲ្យទៀតក្នុងនោះមានគ្រឿងលេងមួយឈុតបាទអញ្ចឹងបងប្អូនមិនចាំជីលមមកមិនចាំបាច់គ្រឿងលេងច្រើនទេបាទណាចឹងយើងមានដល់សញ្ញោលេងកញ្ចក់លេងដៃលេងឲ្យហ្មងបាទណាមកស្អាតមកប៉ុណ្ណឹងលមមពូរៀងវាស្អាតឯណាម៉ូតូហ្នឹងបាទអេមហីហ្នឹងបើថាបើយើងមានលុយយើងលេងគ្រឿងលេងទៀតទៅផ្សេងទៀតទៅបាទយើងលេងតែមលេងអីបដាបដាទៅស្អាតកាន់តែស្អាតបាទអូខេហើយចឹងបងប្អូនមានចង្អល់អាចសួរបានណាបាទហើយអាចសួរពេលដែលខ្ញុំឡាយហើយបងប្អូនអាចឆាតសួរក្នុងpage ខ្ញុំក៏បានដែរខ្ញុំនឹងឆ្លើយតបទាំងអស់ណាតែមានពេលខ្លះខ្ញុំសូមអធ្យាស្រ័យដែរដែលឆ្លើយតបរឿងឆ្លើយតបយឺតបន្តិចបាទណាអញ្ចឹងបងប្អូនសូមអធ្យាស្រ័យបាទសម្រាប់ការតែឆ្លើយតបយឺតប៉ុន្តែនឹងឆ្លើយបានទាំងអស់ឆ្លើយតបបានទាំងអស់ឲ្យបាទព្រោះបើអ្នកខ្លះរឿងយូរបន្តិចបាទតែព្យាយាមឆ្លើយតបឲ្យបងប្អូនអស់គ្នាណានិយាយទៅបងប្អូនក៏មកសួរតាមឆាតច្រើនដែរព្រោះអញ្ចឹងពេលខ្លះឆ្លើយតបទៅបងប្អូនដល់ម៉ោង1យប់2យប់ក៏មានដែរបាទណាគ្រាន់តែឆ្លើយសំណួរពួកគាត់ណាតាមឆាតដល់1យប់2យប់ហ៎បាទរហូតដល់ម៉ោង3ក៏មានដែរបាទឡើអស់កម្លាំងមែនតែនតែនៅយើងត្រូវឆ្លើយតបឲ្យពួកគាត់ទាំងអស់ណាបាទហើយពួកនេះសម្រាប់ពួកកាហ្វេអញ្ចឹងសូមនិយាយពួកកាហ្វេបន្តិចបាទនេះមកម៉ូតូបាយកាហ្វេស្ដាយកាហ្វេស្រេចឲ្យថ្មីហ្មងបាទថ្មីកោះកេះណាបាទអត់ចាប់អត់មែនម៉ូតូមែនម៉ូតូយើងកែច្នៃទេបាទជាម៉ូតូថ្មីមកពីក្រុមហ៊ុនស៊ីនហ្មងណាបាទហើយ brand ផុសថៃទៀតរៀងស្អាតមែនតើណាបាទនេះសម្រាប់ gentleman ហ្នឹងគឺតម្លៃវា2700ទេបាទម៉ាស៊ីន200ណាបាទហើយ mileage យើងជិះបាន40គីឡូហើយខាងមុខវាហ្នឹងគឺប្រើប្រាំងថាសដល់តសងខាងណាពេលដែលយើងជិះលឿនចាប់លំនឹងបានល្អមែនតើណាបាទហើយភ្លើងវាប្រភេទdummy ដែរវាមាន dummy វាជុំវិញហ្នឹងដែរបាទស្អាតនឹងក៏រៀងស្អាតដែរហើយវាមានប្រេងស្អំទៀតបាទវាមានប្រព័ន្ធបញ្ចុះកម្ដៅវាប្រេងស្អំណាបាទហើយធុងសាំងវាដាក់បាន12លីត្រនេះជាប្រភេទ Time Force 019ណាហើយខ្មៅខៅ Matte ជាប្រភេទ Matte Black ខ្មៅក្រើមស្អាតមែនតើហ្មងបាទ Gentleman នេះបាទរៀងស្អាតហ្មងហើយស្រាប់នេះ Legend 200ណា Legend 200តម្លៃវា2550ទេបាទតែ09 6លេខទាំងអស់បាទគ្រប់ឆ្លៀបបច្ចៈរឿងលេខបាទនេះ6លេខដែរបាទតែមផុស Legend 200ណាម៉ាស៊ីន200បាទពីរនាក់កូនកាត់គ្នាខុសតែ style រៀងឯងបាទណាតែតម្លៃនេះទូថ្លៃជាង2550ទេបាទហើយខាងមុខវាប្រាំងថាសងខាងដូចគ្នាបាទនិយាយទៅយើងពេលយើងជិះលឿនអីចាប់នឹងបានល្អណាស់បាទហើយនេះប្រព័ន្ធបញ្ចុះកម្ដៅវាណាប្រេងស្អំមានស្រាច់បាទវាជួយកាត់ថយកម្ដៅណាបាទតោះបើសិនបើយើងអត់តន់ពេញចិត្តយើងអាចកែ custom កែដៃកញ្ចក់អីចឹងបាទ free ស្លាកលេខមុខកាហ្វេដៃកាហ្វេកញ្ចក់កាហ្វេហើយស្រោមដៃមកគូបាទហើយមានភ្លើងនៅដៃកាហ្វេហ្នឹងមកគូទៀតបាទយើងលេងភ្លើងនៅដៃហ្នឹងណាបាទអាហ្នឹង free ឲ្យមកគូទៀតសម្រាប់ខែហ្នឹងទឹមខែហ្នឹងដែលចេញកាដូហ្នឹងណាបាទហើយពីហ្នឹងម៉ាស៊ីនវា 200cc ដូចគ្នាណាបាទបាទអូខេបាទបងទឹកញ៉ាហ្នឹងម៉ាស៊ីនវា 200cc បាទហើយម៉ូតូស្ទាយកាហ្វេស្រាប់ហើយថ្មីកោះកេះទៀតបាទយើងនិយាយទៅយើងទិញហើយជិះហ្មងបាទយើងអត់ចាប់បាច់កែច្រើនទេពួកវាធ្វើមកកាហ្វេមកស្រាប់មកសំខាន់វាថ្មីហើយបន្តនាម៉ាស៊ីន2ឆ្នាំទៀតហើយតម្លៃវាក៏សមរម្យដែរបាទតែ2550ទេហើយអានោះ2700
បាទសង្កថាថាយើអត់ចាំបាច់កាយច្រើនណាម៉ូតូវាបាក់ស្ដាយកាហ្វេស្អាតឥឡូវខ្ញុំឃើញបងប្អូនជិះតាមផ្លូវច្រើនដែរឥឡូវចាប់ដើមឃើញហើយនិយាយទៅឲ្យទៅជិះដល់ឃើញពួកគាត់ជិះតាមផ្លូវហ្មងបាទអញ្ចឹងបាទថាមានបងប្អូនយកចាប់ដើមជិះច្រើនណាឥឡូវណាបាទធុងដាក់សាំងបានប៉ុន្មានលីត្របងសម្រាប់ពួកកាហ្វេចំនួនវាបាន12លីត្រពួកកាហ្វេណាហើយសម្រាប់ពួក Sport គឺបាន8លីត្រណាធុងសាំងវាបាន8លីត្រណាបាទមកម៉ានអូនអូនមកម៉ានអីមក4ទៅតាន់អត់ចាំអូខេអញ្ចឹងបងប្អូនប្រហែលជាបន្តិចទៀតសូមសម្រាប់ការ live ដោយសារត្រូវយកម៉ូតូទៅឆែកបន្តិចបាទបាទយើងឲ្យនឹងរៀបចំម៉ូតូផ្ញើទៅតាមខេត្តណាបាទបងប្អូនយើងក៏មកម៉ូតូទៅតាមខេត្តបានគ្រឿងដែរណាបាទអញ្ចឹងយើងត្រៀមរៀបចំម៉ូតូទៅតាមខេត្តទៀតល្ងាចនឹងផ្ញើទៅតាមខេត្តចឹងមានបងប្អូនច្រើនដែរក៏គាត់គ្រប់គ្រងទុកចិត្តហាង KMX ណាបាទហើយជាពិសេសនឹកឃើញភ្ញៀវទី1បាទគាត់ទៅកោះកុងណាបាទបើកភ្លាមកំងទិញម៉ូតូតាមអនឡាញភ្លាមបាទហើយគាត់ផ្ញើលុយមកភ្លាមអត់មាននិយាយច្រើនទេបាទគាត់ផ្ញើលុយមកភ្លាមហ្មងចងដៃខុកណាប្តីគាត់គាត់និយាយទៅគាត់ល្អមែនតើណាគាត់ទុកចិត្តមែនតើហ្មងខ្ញុំអត់ដឹងស្មានថាគាត់ទុកចិត្តមែនតើបាទនឹង first customer ណាបាទទឹកខាងកោះកុងផ្ញើលុយឲ្យភ្លាមហើយល្ងាចឡើងរៀបចំផ្ញើឲ្យគាត់បាទហើយកាលហ្នឹងសបុតពុនអត់បានទៀតណាបាទហើយកាលហ្នឹងទៅតម្លាក់ម៉ូតូទៅតម្លាក់អត់បានសបុតពុនផងហើយអូខេបាទចុះបងប្អូនមានចងល់អាចសួរបានណាបាទប្រហែលជាបន្តិចទៀតខ្ញុំប្រហែលជាបញ្ចប់ការ live ប៉ុណ្ណឹងសិនហើយមានឱកាសមានពេលល្អនឹង live ជួយបងប្អូនទៀតណាបាទបាទខាងណាអត់ឃើញខមមិនផងអឺឃើញណាឆ្លៃទៅឆ្លៃគាត់អស់ហើយបាទឆ្លៃទៅគាត់អស់ហើយណាបាទហើយមានបងមួយគាត់ជាអាចឈ្មោះអប្រូហ្វាឈ្មោះផ្ថៃយ៉ាអត់ចេះមើលទេចឹងសួរស្ដីបងដែរណាអេនៅក្នុងនោះអត់មានណាអលៃឆ្លើយទៅអូអូខេសំទោសណាបាទសម្រាប់នៅ line នៅ watch party មួយទៀតបាទនិយាយទៅម៉ូតូហ្នឹង brand Porsche GPX Racing Thailand ម៉ូតូ Porsche Thai សុទ្ធ 100% ណាបាទអញ្ចឹងបងប្អូនមានចងល់អាច check Facebook តាមក្រុមហ៊ុនមួយមួយម៉ូតូហ្នឹងនាំទៅលក់ទៅដល់វៀតណាមម៉ាឡេស៊ី Hong Kong Nepal ជប៉ុនសំខាន់ប្រទេសជប៉ុនណាបាទគាត់យកម៉ូតូហ្នឹងទៅលក់ដែរបាទចឹងបាទថាគុណភាពម៉ូតូហ្នឹងគឺស្តង់ដាហ្មងអញ្ចឹងបងប្អូនមិនបារម្ភទេថាម៉ូតូហ្នឹងវាមានបាញ់ឆាប់ជិះទៅខ្លាចត្រោបានតែ 3-4 ខែលេងថាបារោកម៉ាស៊ីនអត់ទេបាទណាធានាម៉ាស៊ីនឲ្យ2ឆ្នាំអញ្ចឹង2ឆ្នាំបងប្អូនជិះទៅបាទអញ្ចឹងអត់មានវាថាបញ្ហាដែរវាថាវាតិចតួចមែនតើណាបាទអញ្ចឹងបងប្អូនមិនបារម្ភទេជិះទិញជិះទៅបាទណារៀងស្អាតសង្ហាស៊ីវិល័យមែនតើណាបាទឥឡូវសម្រាប់ម៉ាស៊ីន125វាឡើងគេថាចង់ហួសសម័យហើយយើងចាប់ពី150ឡើងទៅវិញបាទហើយរៀងស្អាតលេងក៏បានទៀតបាទគ្រឿងលេងក៏សម្បូរទៀតហើយតើតើគ្រឿងបន្លាស់បងប្អូនមិនបារម្ភទេមានគ្រប់គ្រាន់ទាំងអស់បាទខូចមួយណាក៏មកបានប៉ុណ្្នឹងបាទក៏មកបានទាំងអស់ណាបាទបាទអូនណាមានភ្ញៀវលឿនបងចាំតិចបងណា
បាទហើយមានភ្ញៀវគាត់ចូលមកមើលហ្នឹងបាទសួស្តីបងជិះមកមើលចេះទេបងជិះមកមើលចេះដែរជិះម៉ូតូណាបាទបាទអញ្ចឹងអញ្ចឹងបងប្អូនទាំងអស់គ្នាបាទប្រហែលជាបន្តិចទៀតខ្ញុំនឹងបញ្ចប់ការ live ណាបាទឬថាមានបងប្អូនមកគាត់មកជួបមកពងមកមើលម៉ូតូហើយណាមើលមុខភ្ញៀវមកពីដងអូបាទបាទបាទអរគុណច្រើនមកមុខភ្ញៀវបាទអូខេនេះខ្ញុំមកគាត់មកទៀតហើយមកមកក្រុមទៀតហើយណាអូខេអញ្ចឹងបងប្អូនទាំងគ្នាអញ្ចឹងបងខ្ញុំសូមសម្រាប់ប៉ុណ្្នឹងសិនតែមានឱកាសខ្ញុំនឹង live ទៀតណាអញ្ចឹងអរគុណច្រើនបងប្អូនទាំងគ្នាបាទហ្នឹងហើយអូខេ live ឡើងសក់បាទហើយនឹងអរគុណច្រើនណាបងប្អូនអូខេសូមជម្រាបលាតំណែងណាបាទអូខេបាយបងបង